ជំរាបសួរខ្ញុំបាទឈ្មោះដនវិចិត្រជាសិស្សរៀននៅសាលាថៃសុផតគ្រីស្ទីណាមូលហេតុដែលខ្ញុំជ្រើសរើសយកសាលាបង្រៀនថៃសុផតគ្រីស្ទីណាគឺដោយសារតែនៅទីនេះគឺមានការបង្រៀនផ្នែកខាងមូលដ្ឋានគ្រឹះនិងតិចនិចថ្មីថ្មីគ្រប់ម៉ូដទាំងបុរាណនិងសម័យបាទចំពោះលោកគ្រូអ្នកគ្រូបង្រៀននៅសាលាខេត្តកោះគិសនាគាត់មានការយកចិត្តទុកដាក់ទៅលើកូនសិស្សគាត់ខំប្រឹងប្រពៃធីបង្រៀនកូនសិស្សឲ្យឆាប់យល់ឆាប់ចេះឆាប់រកចំណុចថ្មីថ្មីដល់មតិថ្មីថ្មីឲ្យកូនសិស្សដើម្បីឆាប់យល់បាទជាចុងក្រោយបើសិនជាមានបងប្អូនបងប្អូនណាដែលគាត់មានបំណងចង់បន្តទៅលើខាងអាជីពសាលាបងប្អូនអាចចូលឈ្មោះនៅសាលាបង្រៀនថៃសុផតគិសនាបាន